លោកជាងឥឡូវនៅមិនទាន់អាចលើកម្ហូបទៀតទេចាំតិចទៀតទៅអេប្រុសសង្ហាណាត់គេតែគេបែរជាបោកឲ្យនៅចាំទៅវិញគួរអាណិតណាស់ត្រូវការរកមនុស្សស្រីម្នាក់មកសង្គ្រោះទេឯងឆាប់ទៅធ្វើអីទេស្មានថាខ្លួនឯងជាតួឯងក្នុងរឿងភីអីតាមពិតទៅគឺគ្មាននរណាគេមកស្រឡាញ់ខ្ញុំពិតប្រាកដទេអាឡូលោកពូអរុនសួស្ដីប៉ាលោកពូសុំតបផងនេះកាលពីម្សិលមិញខ្ញុំគ្រាន់តែចង់កេងថ្ងៃមកភាំងសោះបែរជាកេងលក់ជ្រុលទៅវិញទេខ្ញុំខំតែញ៉ាំឲ្យពេលព្រឹកមកសុំតលោកពូ10ទេកុំខឹងខ្ញុំអីណាលោកពូខាញ់អាហារពេលព្រឹកទាំងនេះឲ្យអភ័យទោសឲ្យខ្ញុំផងតើបានទេលោកពូបើលោកពូនៅតែខឹងទៀតនោះខ្ញុំនឹងថតវីដេអូសុំទោស8ស្ទីលឲ្យលោកពូមើលឲ្យធានាថាមើលឲ្យនោះលោកពូនឹងតន់ចិត្តភ្លាមថែមទាំងវេលលុយឲ្យខ្ញុំ1លានទៀតនេះអ្វីទៅជាការសុំទោស8ស្ទីលនោះបងប្រាកុំខឹងអីនេះខ្ញុំដឹងខុសហើយមកเอาប៉ាមួយមកខ្ញុំមិនហ៊ានទៀតទេអភ័យទោសខ្ញុំផងមកណាកុំខឹងខ្ញុំអីបានទេកុំតាន់ទៅអីមកថែបខ្ញុំមួយមកយ៉ាងម៉េចដែរឥឡូវបាត់ខឹងហើយនេះអូលោកពូវេលលុយឲ្យខ្ញុំ1លានប៉ាត់មែននេះខ្ញុំគ្រាន់តែនិយាយលេងទេអញ្ចឹងវិញមកវិញមកយល់សັບទេមកញ៉ាំតែតាន់ក្តៅនេះលោកពូមកញ៉ាំតែលោកពូបើមិនចោះចិត្តញ៉ាំទេនោះកុំបង្ខំអីនេះសាច់ញ៉ាំមកនេះម្ដងទេឆ្ងាញ់ណាស់ល្អខ្ញុំចាំទុកឲ្យលោកពូចោះចិត្តញ៉ាំស៊ុបសាច់គោមិនចោះចិត្តទឹកសណ្តែកទេចំណូលចិត្តរបស់ខ្ញុំពីដើមគ្មាននរណាគេយកចិត្តទុកដាក់នោះទេតែនាងបាច់ជាយកចិត្តទុកដាក់នឹងខ្ញុំទៅវិញលោកពូកាត់អីហ្នឹងលោកប៉ាខ្ញុំមិនអាចញ៉ាំបង្កងបានទេពូមិនញ៉ាំតែខ្ញុំចូលចិត្តញ៉ាំបង្កងមកញ៉ាំសាច់ជៀមវិញទៅលោកបងខ្ញុំក៏មិនអាចញ៉ាំសាច់ជៀមបានដែរនេះក៏មិនញ៉ាំនោះក៏មិនញ៉ាំឯងនេះរឿងម្ហូបណាស់មែនទេកើតមកបង្កើតឯងមកហើយមកឯងក៏បានស្លាប់ឯងគ្មានសិទ្ធិទាមទារស្អីនោះឡើយប៉ាអរគុណនាងលោកពូម្សិលមិញខ្ញុំគឺជាអ្នកខុសតែលោកពូក៏មានចំណុចមិនត្រូវដែរនេះនាងនិយាយទៅខ្ញុំមកយឺនលោកពូមិនចេះទេដែរខ្ញុំក្រោកទេហើយបើខ្ញុំមកលើកនោះលោកពូក៏អាចទេទៅប្រាប់បងប្រុសខ្ញុំឲ្យគាត់ដាក់ខ្ញុំបានទេអាចធ្វើអញ្ចឹងបានពិតមែនទេប្រកាសជាបានហើយអូអញ្ចឹងមកពីខ្ញុំគិតមិនបានដល់តាមមែនទេបើអញ្ចឹងយប់នេះខ្ញុំជួយនាងញ៉ាំបាយម្ដងចុះលោកពូយើងទៅហូបនៅហាងដែលលោកពូកក់ពីម្សិលមិញទេចូលចិត្តទេ